ជំនាញរដ្ឋបាលខេត្តមណ្ឌលគិរីខ្វះរថយន្តដឹកឈើប្រណិតប្រងទៅកាន់ប្រទេសវៀតណាមជំនាញរដ្ឋបាលព្រៃឈើខេត្តរតនគិរីកាលពីថ្ងៃទី21កក្កដាកន្លងទៅនេះបានបង្ក្រាបរថយន្តដឹកឈើប្រណិតមួយគ្រឿងនៅចំណុចផ្លូវបំបែកច្រកទ្វារទ្វេភិគីដាក់ដាំគ្រាដែលរថយន្តនោះប្រងលោតឆាត់ដឹកឈើចេញទៅកាន់ប្រទេសវៀតណាមបតាមន្ត្រីខណ្ឌរដ្ឋបាលព្រៃឈើថារយន្តដឹកឈើប្រណិតខាងលើម៉ាក់ Toyota Tacoma ត្រូវបានមន្ត្រីខណ្ឌរដ្ឋបាលព្រៃឈើមណ្ឌលគិរីបង្ក្រាបបាននៅផ្លូវបំបែកដាក់ដាំស្ថិតក្នុងភូមិអូស្ពៀនសង្កាត់ស្ពៀនមានជ័យក្រុងសែនមនោរមលោកសារូរណានាយរងខណ្ឌរដ្ឋបាលព្រៃឈើខេត្តមណ្ឌលគិរីបានឲ្យដឹងថាបច្ចុប្បន្នរថយន្តខាងលើរួមជាមួយនឹងវត្ថុតាងបានបញ្ជូនមករដ្ឋាភិបាលនៅខណ្ឌរដ្ឋបាលគណៈកម្លាំងជំនាញកំពុងធ្វើការវាស់វែងពីទម្ងន់និងចំនួនឈើ